មែនលេងសើចណាបាទឥឡូវនេះស្ដាប់លក្ខន្តិកៈរបស់លោកអញ្ញាកណ្ដាលបន្តិចសិនបាទលោកគ្រូជីរិតបាទប្រាប់មិនបាច់ប្រាប់ច្រើនទេដោយសារអ្នកទាំងពីរវាយម្នាក់ប្រជិត200ដងហើយបាទសរុបទាំងក្នៅទាំងក្នុងហ្នឹងអញ្ចឹងឥឡូវស្ដាប់តិចតិចបានហើយយល់ខ្លះហើយយល់ទាំងអស់ហើយមិនបាច់ចាំបំពេញទេព្រោះតែកាលណាបំពេញទៅទី1គឺបាត់បង់ឱកាសទី2បាត់បង់ពិន្ទុលែងមានពិន្ទុសម្រាប់ការវាយបានមកទឹកដល់ពេលយើងបំពេញគេអស់ពិន្ទុបាត់ហើយបាទអញ្ចឹងហើយដោយធ្លាប់បានជំរាបច្រើនដងអញ្ចឹងថាការប្រកួតនីមួយនីមួយនៃគូខ្សែក្រវ៉ាត់របស់យើងនេះប្រៀបដូចជាវគ្គផ្ដាច់ព្រាត់អញ្ចឹងបាទព្រោះថាឱកាសមានតែម្ដងទេចាញ់ធ្លាក់ឈ្នះឡើងត្រៀមបាទត្រៀមចៅប៉ាហ៊ីនត្រៀមប៊ុនសុធាត្រៀមត្រៀមចៅប៉ាហ៊ីនមង្គលខៀវប៊ុនសុធាមង្គលក្រហមសុធាមានប្រៀបកំពស់មិនដែរចៅប៉ាហ៊ីនក៏ទទួលស្គាល់ដែរថាប៊ុនសុធាខ្ពស់ជាងបាទប៉ុន្តែសំខាន់គឺថាគីឡូឲ្យតែ57ឬក៏ក្រោម57តិចតួចអីប្រកួតគ្នាបានហើយទឹកទី1ប៊ុនសុធាបកគលក្រហមតាអាចខ្លាយជាបេក្ខភាពគុណខ្មែរយើងជាបន្តទៀតទេដល់ឡើងទៅវគ្គ8អ្នកចុងក្រោយប៊ុនសុធាគេមានការប្រឹងប្រែងហ្វឹកហាត់គោរពវិន័យបានយ៉ាងល្អហាត់ទៀងទាត់គោរពគ្រូហើយមករយៈចុងក្រោយនេះសុធាក៏ប្រកួតបានល្អហើយគេក៏ជាកីឡាករដែលកំពុងតែហាត់នៅថ្នាលជម្រើសជាតិគុណខ្មែររបស់យើងនៅកីឡាឋានមរតកដែលចូលក្បែរភីអានន្តយើងហ្នឹងបាទទល់មុខវិញមានឈ្នះឈ្នះហ្នឹងអាយ៉ាយ៉ាចៅប៉ាហ៊ីនប៉ាហ៊ីននេះគេអាយុច្រើនជាងគេ30ជាងហើយបាទច្រើនជាងដែរបាទប៉ុន្តែសំខាន់គេរៀងចាស់អញ្ចឹងកម្លាំងគេក៏រៀងធ្លាក់ចុះដែរតែសំខាន់បច្ចេកទេសភាពវៃឆ្លាតប្រកួតនៅលើសង្វៀនចាក់ស្នាយចាំមើលទាំងអស់គ្នាមុនទធាតាំងចិត្តឲ្យថាគេនឹងធ្វើឲ្យបានល្អចៅប៉ាហ៊ីនក៏ថាគេចង់បានខ្សែក្រវ៉ាត់អីដែរយ៉ាងហោចបានប្រាក់មួយអីទៅស្រុកវិញបាទប្រួតប្រពន្ធកូននេះដែរណាប៊ុនសុធាមករយៈចុងក្រោយនេះអ្វីដែលគាត់ធ្វើបាននោះគឺគាត់យកឈ្នះកីឡាករសុកធីហៅការការនោះគេថាឈ្នះអាមាត់ដំងហ្មងបាទឈ្នះអាមាត់ដំងបាទអញ្ចឹងការខំប្រឹងវាធ្វើឲ្យជាកីឡាករបានជោគជ័យទទួលបាននៅជោគជ័យតែក្បាត់ដប់ឆ្នាំមុនបាទមែនលេងលេងបានខ្សែក្បាត់ណាមែនខ្សែក្បាត់ទិញនៅក្លាំងសេវឯណាខ្សែក្បាត់នេះបានពីលើសំវៀនបានពីលើចំណាយកម្លាំងបានពីលើពីការហ្វឹកហាត់ទទួលបានថវិកាបន្ថែមបាទយ៉ាកាច់មួយមើលសាក់កម្លាំងស៊ីមកជើងបាត់ប៊ុនសុធាអាប៊ុនសុធាគេបាននិយាយថាឃើញខ្សែក្បាត់ប្រាក់របស់មិត្តរួមក្លឹបរបស់គេណាបាទកីឡាករលន់បញ្ញាបាទលោ60ប្រដៅកាលមុននឹងស្អាតណាហើយអញ្ចឹងប៊ុនសុធាចង់បានដែរយ៉ាងហើយណាក៏យកប្រាក់ឲ្យបានដែរអីយ៉ូលូតពូកែងទៅចៅប៉ាហ៊ីនចៃកពស់ទៀតទេប៉ុន្តែលោតបានខ្ពស់គួរសមចៃវ៉ាហ៊ីនថាមិនចេះតែប៊ុនធីឯងនេះខ្ញុំក៏ចេះដែរទៅនេះហើយ1 2 3អេ1 2ទាត់ជើងបាទមិនប៊ុនធីចាញ់3វ៉ាហ៊ីនចាញ់2មកវិញបាទទទួលស្គាល់ថាវ៉ាហ៊ីននេះរៀងទៀតជាងប៊ុនធីបន្តិចប៉ុន្តែសំខាន់ទេបាទសំខាន់កន្លែងណាក៏សាច់ដែរបាទខ្ពស់ខ្ពស់សាច់ច្រើនជាងកន្លែងវាយច្រើនជាងទៀបគេបិទកន្លែងណាក៏ចិត្តដែរអទាត់ជាងក្រៅមួយរបស់សុធាធាក់មួយរបស់ប៉ាហ៊ីនធាក់សងមកវិញទាន់វាយទេទឹកមួយអញ្ចឹងបាទធាក់ទៅធាក់មកហ្នឹងទៅបាទបិទធាក់ទៅធាក់មកហ្នឹងសម្រាប់ដល់ពួកគាត់ហាត់ទេអ្នកអត់ហាត់អូយកែងបត់របស់សុធាអំបាញ់មិននេះប៉ាហ៊ីនអេហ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 េរំទាន់បែកមួយរៀបសងទៅវិញអេលៀនដាតសងទៅវិញញញឹមរកអីណែ40លៀនរៀលបាទកែមួយពីរទាត់ជើងក្រោមហាក់ទល់កលឺយើងអាចហៅថាចន្ទុលអីស្អីឬក៏ចន្ទុលរាមាបាទចែកទាន់ដាច់គាត់ជាងក្រៅមួយប៉ាហ៊ីនអត់ខ្លាចទេបាទអេសធិរអាវ៉ៃឡើងនឹងមានមកទឹកទី1បាទចាប់បាទឈានចូលដល់ទឹកទី2បងប្អូនកំលេចបើត្រូវការសង្កសីបាទគឺសង្កសី ISI Palm លេខ1នៅកម្ពុជាផលិតឡើងដោយក្រុមហ៊ុនកូនខ្មែរ ISI Steel ប៉ុន្តែស្តង់ដារអន្តរជាតិ ISO 9001 2015ហើយមានការធានាជូន10ឆ្នាំឯណោះបាទមានអសរខ្មែរ ISI Palm នៅបានសង្កសីជាសម្គាល់មានលក់នៅទូទាំងប្រទេសបាទដេប៉ូលុដៃចែកចាយសម្ភារៈសំណង់គឺមានហើយបាទទឹកទី1ចៅប៉ាហ៊ីនបានប្រើក្បាច់ពុះកែងទៅលើប៉ុន្តែនៅក្នុងគុណខ្មែររបស់យើងការប្រកួតបែបកីឡាយើងហាមប៉ុន្តែនៅក្នុងមេគុណនៃការហាត់គឺមានបាទគុណបាទបាច់គុណបរានរបស់យើងគាត់ថា
แบบกีฬายังเกิดอัมพีสกับเพียบได้อัมพีสวัสดิ์เพียบระหว่างกีฬาก็ยังประชมนั่งรู้ธนาตอนอายุชีวิตบ้างจอมปีเลอร์ประตูกบาลนี่คือไปอาดนั่งพงบ้างบ้างแต่ลูกอัญญากระดาษกบาลนายน้อมตลอดกีฬาก็จากไปเห็นได้ตั้งแต่เดือนซาตานในไทยกินเนื้อบ้างบ้างบรรยากาศปัจจุบันยังบัดได้ก่อนหน้ายังฮัทยังไอ้นักเมียนบ้างประเทศแบบก้อนลูดจังก้อนปลาบ้านประเทศเทอร์มัสอากายนั่งจอมปีเลอร์ทั้งงาโจคราวบ้างจังบ้างจอมเดือดเรียกบ้างบ้างจังกระซุ่มตู้สนามบอลทอจมวยหนึ่งการติการประกวดดันดามสายกระพัดชายไปหินกีฬากอไทยบนตะเทียกอนซาโรครูทนตะเพียบังกัวกระหอบปอดสกุ้งแหวนแน่บนตะเทียได้ไวหอกไหลไวตอนเคยนายได้แบบไอ้ซาไปหินนี่กอดบำลักตีด้วยกอดดูจมหอไวเลื่อนเลื่อนแทะตัวระบาบนตะเทียแทะตัวเตี้ยแทะตัวเตี้ยควายจะตัวเรียมีนั่งหมายโยดับจะตัวมาเพย์จะตัวได้ก็มีนก็ดับไตระบาดชาวบ้านเห็นบุญเทียดมตัวอันใส่เชนเนี่ยจำเชนตักใบหรือกับตักบุญตักพรำดังนี้แบบตาโชว์อะไรกี่ใบชันแบบเชนอย่าวุ่นตักยิ่งเก๋ก็ชันไงเนี่ยตัวจับปลาไหนตัวจึงกล่าวมวยปีเอ้ยผมร้องน้องปลาจะกุ้งแต่ปลาจะกุ้งเทียบุญเทียเลี้ยงเขาเก๋นะแบบเนี่ยจะกุ้งแต่บอดไก่เงวิ้งแบบมวยปีซองจังกุ้งโอ้ยไก่นี่ใบบานแกหายทาประคันปูเซล่าก็จับจึงมาไหนประคันปูเซล่าตะลึบจ่ายไปเห็นจังกุ้งระบาสเทียตัวเชงลอยหน้ากระดาลูกชีรึดมาจ่ายไปเห็นสาวใจบ่ชงอลบุญเทียชงอลบุญเทียมาเชงอาวุธมาเอากอดดังแทะตีดอาหายลิงน้ำมันใจไปเห็นได้ก่อนนะบนที่แทะนั่งกับปลาได้ป่ะตายนายนึ่งหรือกระตือตื่นหรือกระนึ่งแทะตัวมือตีดจนตัวเรียมีอะไรป่ะช่วงกงไก่ซองมาบินช่วงกงระบาสเทียแทะตัวระบาสเทียแทะมาวิ่งอัดใส่ชื่อแอร์กำเล่นแทะจอมกะไรนั่งกะไรนั่งระบาสรัวล่ะกะไรนั่งน้ำบันหามควดเกมเอาแทะดิแทะนั่งกะไรนั่งไอ้บ้ากันแทะวะกะไรนั่งระบองไปบัดตะกอหันจังตัดยิงกราวมวยใจไปเห็นอาสำนาวใจแบบไปบนเรียมตรายได้จังแบบไอ้บนเรียมไปตรายโหลดแทะตัวไอ้เมียนไอ้คลางคลางนี่ตัดยิงกราวครับตึกตีปีบ่าตึกตีใบจอมดอลแล้วก็สมองคนดอลผลิตภัณฑ์สังกะสัยไอเอสไอพามบ่าไอเอสไอพามเชื่อผลิตภัณฑ์สังกะสัยล้อมพอดมาทางเปรียรีเชียร์ในจักรกัมพูชีบ่มโอตระกาไอเอโดกชิวบานในตามเดโปลุกได้เดโปใจใจซ้อมไปแล้วสำนักเลยจุดแต่ลงเนี่ยบ่าเมียนลุ่นในตู้แตงโปรเตสแต่มาดอลผลิตภัณฑ์รอกระมวลไอเอสไอสตีลและเมียนการถึงจุดดับชั้นนำบ่าตาโชลัยระบาบุญสุธีปลาไก่ทะเลมวยตอดจุ่มกุ้งระบาบนเทียโอ้ยมาเห็นตอดซองไก่มวยปีระบาบนเทียเชื่องระบาพาเห็นจับปลาไหนจุ่มกุ้งระบาเทียรูดเชนจับบังเวิลมาบนเทียโดยเจียบทูปีตะไคร่ล่ะแล้วตักที่ใบนี้บนเทียจับปลามาบังรึดตั้งได้ไงว่าสลับบานใส่สมือไหนนะตื่นได้มวยเด้มวยเล่านั่งอัดมาไก่ระบาสเทียหน่อยเชนไปบัตรให้มาใบเจอไปเห็นไหนวะบนเทียบนเทียกันดับไตโซเชตัวชื่อระบาไปเห็นจับกะย้อยตาโจลระบาบนเทียก้นเจอระบาลูกทุ่นสุพีจงกงระบาบนเทียกัน
ដាប់ដៃរបស់ប៉ាហេនមិនមែនឆ្កែងរបស់ពុនធាសងទៅសងមកណែចាប់បើកប្រខ័នពូសេឡារបស់ប៉ាហេនកែងបាត់របស់ពុនធាចង្គង់របស់ពុនធាតាក់ទល់របស់ពុនធាទួតរបស់ប៉ាហេនចង្គង់របស់សធាកែងរបស់សធាដៃរបស់សធាមួយទៀតរបស់សធាធាក់ទល់របស់សធាកែងរបស់សធាបាត់ជាប់ទេកែងរបស់សធាតែចូលរបស់ប៉ាហេនវិញទាត់ជើងក្រៅរបស់សធាធាក់ទល់របស់សធាដៃរបស់សធាអូយប៉ាហេនមួយក្បាច់នេះស្អាតមែនទែនធាក់ទល់របស់សធាអីអូយដៃមួយពីររបស់សធាធាក់ទល់របស់សធាមិនទេមិនទេចាប់ជើងបានទាត់ជើងក្រៅរបស់សធាប៉ាហេនលោហិតហូពេញភក្ត្រាយទាត់មួយអូយចាប់ជើងបាននៅសល់20វិនាទីចុងក្រោយជង្គង់របស់សធាមិនទេទាត់ជើងរបស់សធាអត់បញ្ហាប៉ាហេនថាអត់បញ្ហាទាត់មួយធ្ងន់អលអលជើងអឺទឹកទី3ហើយក៏ចាប់ទឹកទី3ទៅអ្នកចិត្តចេញក្រៅស្គិនអើបាទសូមអរគុណជាថ្មីដល់ផលិតផលសង្កសី ISI Palm បងប្អូនត្រូវការសង្កសី complete សង្កសី ISI Palm បាទមានលក់នៅគ្រប់តំបន់ទូទាំងប្រទេសតែម្ដងហើយសូមចាំថាផលិតផលរបស់ក្រុមហ៊ុន ISI Steel បាទទាំងសង្កសី ISI Palm ទាំងដែកទីបសរ ISI បាទគឺតែងតែមានអក្សរខ្មែរ ISI នៅលើផលិតផលជាសម្គាល់បាទបើអត់មានអក្សរ ISI ទេគឺមិនមែនជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ទេទឹកទី4ប៊ុនសធានៅតែបន្តសម្រុកទៅលើចៅផាហិនចង់ផ្ដាច់ដែរមើលទៅទឹកចិត្តរបស់សធាប៉ុន្តែចៅផាហិនខព្យាយាមបាត់តាមដែលអាចធ្វើទៅបានដើម្បីកុំឲ្យសធាហូបស្រួលស្រួលពេកបាទអាយុរៀងចាស់ដែរដល់ចឹងទៅចាប់ធ្លាក់កម្លាំងហើយចាញ់កំពស់ប៊ុនសធាតែគីឡូស្មើគ្នាវាយទៅវេងតាត់សង11ដាក់មកជើងទៀតប៊ុនសធារៀងកលអលជើងជូតសម្ងួតតិចសិនមូចកែខោរៀងហាប់ណែនស្រួលវាយធាក់មកជើងឆ្វេងធាក់សងទាត់ឆ្វេងមកជើងធាក់មកជើងទៀតទាត់ក្រោមមកជើងប៊ុនសធាតាំងគុំឆ្វេងមកជើងប៊ុនសធាចៅផែនតលាក់គុំចូលអោបកាប់ចានមកជើងផ្ងាក់ចៅផែនទៅក្រោយចៅផែនទឹក3កន្លងទៅបែកបាទលើចង់កទុយភ្នែកខាងស្ដាំឥឡូវជូតច្រះហើយប៊ុនសធាវៃរដល់កន្លែងដែលរងបន្ទុកបានច្រើនច្រើនទៅរាក់ឆ្វេងមកជើងរាក់សងចាប់លបូតសធាឆ្វេងម្ដាយឆ្វេងម្ដាយទៀតវាយដងខ្លួនអត់តលាក់ឃុំរាក់មួយទៀតឆ្វេងម្ដាយថែមស្ដាំវាយឆ្វេងចុងស្ដាំប៊ុនធាប៊ុនធាសบายវាយហ្មងវាយលក្ខណៈដូចហាត់ហើយបើឧស្សាហ៍អឺបើតែប៉ាហិនស៊ូដែរបាទបាទទៅហើយធាដាញ់ឆ្វេងស្ដាំជង្គង់ស្ដាំចៅពេនតតស្ដាំសងតស្ដាំប៊ុនធាគាត់ឆ្វេងមកជើងចាប់បានតតក្រោមដាច់ចន្ទល់អត់ដាច់ពុកកែងមួយភឹសប៊ុនធាចូលទៀតឆ្វេងម្ដាយតាត់ឆ្វេងសងចាប់ជើងបានហើយកែស្ដាំប៊ុនសធាហាក់ឆ្វេងមកជើងទៀតញាច់ទុកខ្សែរិញឆ្វេងម្ដាយប៊ុនសធាបញ្ឆោតស្ដាំវាយស្ដាំបញ្ឆោតឆ្វេងហាក់មកជើងស្ដាំក្រាលភក្ត្រាតាត់ស្ដាំសងប៊ុនសធាលៀនដាត់ទៅអត់បញ្ហាទេលបងអត់ឈឺផងឆ្វេងស្ដាំឆ្វេងស្ដាំកែស្ដាំមួយទៀតចៅប៉ាហេនបិទជាប់អ
thôi thôi vượt vượt thôi bốn sự thiệt đánh tam quạt chuối mà chướng song năm từ vinh măng cày năm mùi tiết ở đó chọn chuối mà đây trong cái chọc một đánh trôi chơi pin ở cái lái thoi ấy tục đường xe đính kẹ mà chướng tiết bốn sự thiệt có bông là chừng anh vậy ấy á cắn đập đánh bo nhột nhột nè cái nhóm có chơi đây là bong bốn từ tia sao ấy mà men chơi thằng là bong ai nè đang bọc nhóm mà anh đang là bọc nhóm mà nhờ men tạc tạc mà loa nè lên trang và sát à chụp tự đi bộ nếu chơi trên cầu và xin cho đó tập bắn đánh pro rồi cút đã đập cả bộ đội viên bốn từ tia cho mỗi năng chơi phải hình បងប្អូនកម្លាំងផលិតផលសង្កសីអាយស្អាយ5មានលួននៅទីតាំងប្រទេសបងប្អូនអាចរកជាបានបាទមានអសរខ្មែរអាយស្អាយ5នៅបាត់សង្កសីជាសម្គាល់បាទទឹកទី5ហើយការប្រកួតដើម្បីកក់កៅអីឡើងទៅដណ្ដើមខ្សែក្រវ៉ាត់ប្រាក់និងខ្សែក្រវ៉ាត់មាសរបស់ប៊ុនធាជាមួយនឹងចៅផាហិនប៊ុនធាមើលទៅគាត់គ្រប់គ្រងស្ថានភាពបានល្អ ចៅបៃហិននេះដូចជាទុបទុបទេឃើញចឹងចឹងតែទុបទុបបានប្រាំទឹកមិនមកវាយលំលំណាប៉ុន្តែប៉ុនធានេគេធ្ងន់គេលឿនគេកំពុងឡើងជើងនេះសេះហោះឬយើងអាចហៅថាចង្គង់ហោះបាទក្បាច់គុនបរានខ្មែរស្អីក៏មានដែរតែកណ្ដាប់ដៃមួយពីរគេហៅថាកណ្ដាប់ដៃសជ័យវៃសម្ដៅធុងទឹក ឬក៏ភាសាឡូវនេះគេហៅថាធុងសុបអ្នកអត់ទៅមានក្បាលពោះគេហៅថាធុងទឹកតែបើរីខ្ញុំសេរីដោយលោកគ្រូអាញាក៏ដែរគេហៅថាធុងសុបតែដៃមួយពីរទុយណាពុនធាគ្រប់គ្រងស្ថានភាពបានល្អបាទអីយ៉ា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 យ៉
ដៃរបស់ប៊ុនសុធាបាទប៊ុនសុធាទាត់ជើងមិនដែរប៉ាហ៊ីនអូយលេងសាយមិនបានទេប្រខ័ណ្ឌពូសិលានេះមួយចប់ណាសុធាប្រខ័ណ្ឌពូសិលានេះគឺជាអាវុធដ៏ធ្ងន់បំផុតណាហើយលេងសាយមិនបានទេអីយ៉ាទេប៉ាហ៊ីននេះព្យាយាមដែរហ្នឹងណាថាមិនត្រូវមួយកែងចប់របស់ប៉ាហ៊ីនក៏ថាបានណាបាឡៃជង្គង់របស់ប៊ុនសុធាបាកូនខ្មែរហាត់គុណខ្មែរទាំងអស់គ្នាទៅនៅលើពិភពលោកពីណាក៏ស្គាល់អ្នកណាក៏ដឹងដល់លោកជារបស់យើងដែរហើយបាកូនខ្មែរអត់ហាត់គុណខ្មែរផងមិនដឹងថាប្រាប់ពីណាគេគេជឿទេបាទប៊ុនសុធាឯនឹងបាហេតបាទឥឡូវនេះលោហិតហូមកលើភក្ត្រាមកលើខ្លួនស្រោចខ្លួនពេញហើយបាទបាទមិនច្រើនទេតិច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 អីព្រោះវាលែងចង់ហូរហើយបាទតាំងទឹក3មកហើយកែងកែងជង្គង់កណ្ដាប់ដៃបាទចៅប៉ាហ៊ីននេះគាត់ឆ្ងល់ប៉ុនទធាវៃម្នាក់ឯងអត់វាហត់ទេហីបាទហត់ដែរបងហត់ដែរបងឯងអត់ត្រឡប់ផងខ្ញុំវៃបាទហត់ខ្ញុំហត់តែសំខាន់បងឯងអត់ត្រឡប់ផងបែរអត់ឈប់វាយផងខ្ញុំវាយរហូតប្រាំពីនេះឆ្វាយណរ៉ាប្រាំហើយបាទគណៈវិនិច្ឆ័យរបស់យើងកំពុងតែធ្វើការបូកសរុបពិន្ទុដើម្បីប្រកាសលទ្ធផលជាផ្លូវការកីឡាករបង្គោលក្រុមប៊ុនសុធាឈ្នះកីឡាករបង្គោលគេដោយពិន្ទុ The winner is Cambodia Red Corner បាទដូច្នេះយើងរកឃើញបេក្ខភាពទី7ហើយដែលឡើងទៅកាន់វគ្គ1ភាគ4វគ្គខ្សែក្រវ៉ាត់ប្រាក់បាទនៅក្នុងយុទ្ធនាការខ្សែក្រវ៉ាត់